잠깐만.
ទៅទៅទទួលទៅទទួលវឌ្ឍនៈទៅទទួលវឌ្ឍនៈគេថាម៉េចអូនបបាក់ចិត្តរឿងអីខ្ញុំអត់ចាំពីការចិត្តហ្នឹងស្អីគេហ៎គេថាចិនគេដាក់គេដាក់ផ្ទះគេថា China home ហ៎គេដាក់ផ្ទះហ៎ China homework ហ៎ហ៎ខ្ញុំខ្លាចខ្មែរ homework ហ៎ខ្មែរ homework China homework ហ៎អត់ដឹងថាធ្វើយ៉ាងម៉េចអ្ហាអត់ដឹងធ្វើអូប៉ាំគេចាចិនដល់នឹងធ្វើអីចុះប៉ាំមិនចេះបើប៉ាំអត់ចេះដែរខ្ញុំខ្ញុំអត់ដឹងពីកាប់ផ្ទះនឹងគឺស្អីផងហ៎ការផ្ទះគឺការងារសាលាដោយណាយគឺការងារសាលាតែយើងមកចាំថាអីគាត់ដាក់ពីកាប់ផ្ទះធ្វើអីអឺមកចោះអត់ដឹងមានអត់ទៅសេពណ៌ហ៎អត់ហ្នឹងអត់សេផងអត់ដឹងទេចោះគាត់ណែអត់ចាំថានេះគ្រូឲ្យធ្វើការងារផ្ទះអីគេអត់ចាំឲ្យចំមិនកាត់ទុកគ្រូបានឲ្យកាត់ទុកហឹមកាត់ជាភាសាខ្មែរណាកូនថាអូ homework ស្អែកនេះអ្នកគ្រូក៏ឲ្យធ្វើសរសេរពីពណ៌ឬក៏ពីប្រាសាទឬក៏ពីផ្សារឬក៏ពីញ៉ាំបាយនៅផ្ទះញ៉ាំបាយនៅផ្ទះរួចធ្វើអីចឹងណាឬក៏ឲ្យសរសេរពីផ្លែឈើមីផ្លែឈើអ្វីដែលក៏យើងស្គាល់ចឹងណាសរសេរឲ្យបាន5ឈ្មោះចឹងណាឧទាហរណ៍យល់អត់អាយើងអត់ចាំចឹងមិនទៅដល់ផ្ទះអត់ទៅត្រង់ដល់ផ្ទះចាំទៅដល់ China ទៅចាំធ្វើមក China ទៅដល់សាលាចិនខ្ញុំទៅពីបូលៀនតើបូលៀនចង់ហោះទៅចិននេះទៅប្រទេសចិននេះញ៉ែវាមិនបានសាលាចិននៅស៊ីមរៀបទៅ China China គឺប្រទេសចិនមិនមានសាលារៀនចិនណាណាយ៉ាហើយ Chinese អូយស្អាតណាស់ប៉ុននេះខ្ញុំរកបានវាចិនយ៉ាណាមិញហៀងទៀតអត់ឃើញប៉ារោមិញហៀងទៀតអត់ឃើញនៅណារូបបានបីជើងគុំខ្មែងនៅដល់ពីខ្លួនបីជើងខ្មែងបាត់ថៃមុនមកបាត់បាត់តេញនេះអេមបូលហងទៅមួយម៉ែដោះប៉ែមួយប៉ែប៉ែយាយសុទ្ធតែហៅបងបាត់ល្អសុទ្ធតែហៅបងអត់ខ្ញុំហៅបងអូខេណាចាណាចាបាត់ទូសាប់ចោះធ្វើអីវឌ្ឍនៈចេញហើយ
Mở tủ sạp đó lắm, đứt lắm.